Nah, ពីសតវតីទី10ដល់សតវតីទី14 ហរសៈវរ្ម័នទី1ហរៈសៈមករបាទដល់លើនោះរបាទរបាទទៅអត់មើលអសច្បាស់ងាប់ហ្នឹងសំស្ក្រឹតរបាទរបាទហរសៈវរ្ម័នទី1នៅពេលដែលប្របាទយសវរ្ម័នសកលតនៅឆ្នាំ 1983 ព្រះមហាតេនហាក្សត្រអង្គនេះសកលនៅឆ្នាំ 2 ព្រះអង្គមានព្រះបរាហិតមានឈ្មោះថាស្តានអញកុមារៈស្វាមីដែលអនុបត្តិមួយបានលើកសរសើរថាជាអ្នកពូកែខាងពិធីបូជានិងគាត់ធ្វើជាព្រះបរាហិតរបស់ព្រះអន្តរៈទេអន្តរៈវរ្ម័នទី1ព្រះបាទឥសានវរ្ម័នសកលនៅសកលទៅនៅគ្រិស្តសករាជ 1988 ជោគៈជោគៈកៈហើយរៈកៈស្យារៈសំស្ក្រឹតជោគៈកៈស្យារៈដែលប្រហែលជាអនន្តអនន្តអនន្តទៀតតៈបុរៈនៅទៀតតៈបុរៈមានន័យថារាជធានីនៃពួកព្រានប្រមាញ់គឺកោះកេស្រុកថ្ងៃស្ថិតនៅក្នុងខេត្តព្រហ្មទេពនៅពីជើងនៅពីខាងជើងខេត្តកំពង់ធំ ហោរារបស់ព្រះអង្គគឺស្ដេចអញឥសានឥសានមុរតិមុរតិត្រូវជាចាររបស់វគ្គសេវៈនិងជាមេគ្រូសាសេវៈនៃនិងជាមេគ្រូសាសេវៈកៃវលយៈកៃវលយៈដែលជាបរហត្តទី1នៃទេវរាជ សាលាចារ្យមួយបានលើកពីព្រះអង្គថាទ្រង់បានធ្វើសង្គ្រាមមានជ័យជំនះលើពួកចាមហើយបានធ្វើសង្គ្រាមទៅគ្រប់ទិសទាំង 4
របាទជ័យវរ្ម័នទី5សកលនៅឆ្នាំ912ហើយទ្រង់មានព្រះបរមនាមថាព្រះព្រះបរមសេវៈបុត្រជាខ្ញុំរបស់ព្រះឧត្តមសេវៈណតិបុណ្យប្របាទហារសៈវរ្ម័នទី2មក932ដល់934ហើយនេះជាបុត្រាផលរបស់ព្រះបាទជ័យវរ្ម័នទី5បានលើបានឡើងសោយរាជ្យបន្តពីព្រះអង្គនៅជោគៈកក្ឆារៈក្រោមព្រះអភិសេកមានថាស្រីហរៈសវរ្ម័នហោរារបស់ព្រះព្រះហោរារបស់ព្រះរាជាអង្គនេះគឺស្ដេចអញ្ញអាត្មសេវៈជាអ្នករៀបចំពិធីបូជាថ្វាយព្រះទេវរាជអាត្មសេវៈនេះជាមួយរបស់និសានធុរតិដែលជាបរាហរបស់ព្រះបិតាព្រះអង្គសរាចរិតព្រះអន្តកោសិយៈបានលើកសរសើរព្រះរាជាអង្គនេះថាព្រះជាប្រជាអតិរិទ្ធដែលមានលោកថាក្រចកព្រះបាទភ្លឺរលងដោយសារប៉ះនឹងមកុដព្រះរាជាទាំងឡាយនៅលើពិភពលោកនេះតែមកក្រាបបង្គំគាល់នឹងថាព្រះអង្គមានបានដណ្ដើមព្រះអព្រះអាទិត្យនេះអរុណណោតៃផងនៅប្រចាំពេញវងអបតំផងគេនិយាយថាគឺជាប្រចាំនៃរាជវងកោដែលញាក់ជាទីប្រជុំនៃគុណធម៌ទាំងឡាយក៏ប៉ុន្តែព្រះបាទហរសៈវរ្ម័នទី2ទ្រង់សោយរាជ្យមិនទាន់មិនទាំងបាន2ឆ្នាំផងជាហេតុធ្វើឲ្យគេសួរថាតើព្រះអង្គបានដំណើរមានសម្បត្តិពីព្រះរាមដែលសោយរាជ្យបន្តពីព្រះអង្គឬយ៉ាងណាបានសង្កត់ទេប្រសិនបើព្រះអង្គមិនត្រូវព្រះរាមធ្វើឃាតទេតើព្រះអង្គនិងព្រះបិតាជាបព្វពួកសត្រូវនឹងមហានគរហើយព្រះរាជជិនព្រះរាជជិនត្រៈវរ្ម័នជិនត្រៈព្រះរាជព្រះរាជជិនត្រៈវរ្ម័នជាព្រះរាមបព្វជាបព្វខាងយសោធរៈបរៈឬអវ័យព្រះបាទហរសៈវរ្ម័នទី2មានព្រះបរមនាមថាព្រហ្មលោកមានន័យថាជាភ្ញៀវរបស់ព្រះព្រហ្មចំណុចទី5ព្រះបាទរាជេន្ទ្រវរ្ម័នទី2ព្រះបាទរាជេន្ទ្រវរ្ម័នជាព្រះរាជបុត្រាច្បងរបស់ព្រះបាទជ័យវរ្ម័នទី5និងជាព្រះរាមរបស់ព្រះរាជាមុនទ្រង់ប្រកបទៅដោយព្រះសពលអកលែងព្រះអង្គបានឡើងសារៀតនៅឆ្នាំ931ថាបានរួមព្រះរាជវង្សរាជបរពីនិងទេវរាជព្រមទាំងព្រាមបរាហិតត្រឡប់មកគង់នៅនគរស្រីសាស្រីយសោធបុរៈអង្គធំវិញដែលត្រូវបោះបង់ចំនួន16ឆ្នាំមកហើយព្រះអង្គបានធ្វើឲ្យរាជធានីនេះប្រែក្លាយទៅជាល្អសម្បើមនៅស្រុកព្រំប្រែដែលសង់ផ្ទះធ្វើអំពីមាសចាំងផ្លេកនិងសង់វាំងរំលេចទៅដោយត្បូងថ្មព្រះបានទៅនឹងប្រាសាទរបស់ព្រះព្រះមហេត្រង់មហេត្រៈសង់នៅលើដីដំណរាជការរបស់ព្រះរាជាអង្គនេះដែលមានរយៈពេល24ឆ្នាំមានអភិជនម្នាក់មានក្រុមងារក្រុមងារក្រុមងារជាកំរកំរងតេងជាកំរកតេងឈ្មោះថានគរគូលៈបានសាងសង់ប្រាសាទជាច្រើនទៅដល់ព្រះសិវៈនិងមានរដ្ឋមន្ត្រីម្នាក់ទៀតឈ្មោះថាកវិន្ទ្ររិមដ្ឋនាកវិន្ទ្ររិមដ្ឋនាជាអ្នកសម្បូរទ្រព្យសម្បត្តិជាខ្សែក្រវ៉ាត់ថោទឹកក្រែស្តែងក្រវល់ឡាក់បានសាងសង់ព្រះបដិមាប្រពន្ធមួយចំនួនព្រះរាជាផ្ទាល់បានសាងបានកសាងប្រាសាទមេបុននៅចំកដាលអានទឹកមួយរួចសាងបដិមាវិរញ្ញៈមួយបដិមាទេវីមួយវិសៈសិវៈមួយសរង្គិនសរង្គិនសរង្គិនវិស្ណុមួយនិងលង្កព្រះសិវៈមួយសរាចរៈព្រះអង្គកោសយៈបានលើកឡើងសរសើរបានលើកសរសើរព្រះបាទរាជេន្ទ្រវរ្ម័នថាជាទីគោរពបូជានៃព្រះរាជាទាំងឡាយលោកជាស្ដេចអបរាជ័យនៅតែតែមាននៅតែតែមានជាជំនះជានិច្ចលើកមាសត្រូវទ្រង់ព្រះបានដណ្ដឹងរតនវត្ថុនៅលើកំពុំមកតនៃព្រះរាជាទាំងអស់នៅលើផែនដីនេះជាជំនះរបស់ព្រះអង្គល្បីរន្ទឺទៅគ្រប់ទិសទីទាំងអស់នេះហាក់ដូចជាបញ្ជាក់ថាព្រះបាទរាជរេនហើយរាជេន្ទ្រវរ្ម័នបានធ្វើសង្គ្រាមច្រើនហើយបានដេញវាសត្រូវរហូតដល់ក្នុងប្រទេសគេទៀតផងសាលាចារឹកបានជុំនៅក្នុងខេតសៀមរាបបាននិយាយថាព្រះនាងលក្ស័យដែលជានារីល្អលើស្ត្រីទាំងឡាយក្នុងភពទាំង3ត្រង់នឿយណៃជាខ្លាំងនឹងការថ្នាក់ត្រង់របស់ពួកសរៈនិងអសរៈហើយបានមកជាប់ចិត្តនៅប្រភពដ៏ស្រស់ប្រព្រឹត្តរបស់ព្រះអង្គដើម្បីក្រេះជាជោគយុទ្ធទឹកដ៏មានសុភ័ក្ររបស់ទ្រង់វិញព្រ
ានាងពឹងផ្អែកមកលើព្រះវិស្ណុលើដីនេះដែលពពេញទៅដោយសេចក្តីក្លាហានកម្រិតកម្ពស់នៅពេលដែលធូលីហុយរលំឡើងមែនបង្កជាភាពងងឹតសន់សឹងមួយដោយពេលយប់ត្រង់ជាសត្វសឹងក្នុងចំណោមព្រះរាជាទាំងឡាយនិងជាសត្វសឹងនៃមនុស្សជាតិត្រង់បានគេយកនគរចម្ប៉ាដល់ឆ្នាំ960នៅក្នុងរជ្ជកាលស្ដេចចាមព្រះបរមេស្វរវរ្ម័ននៅក្នុងឬក៏ព្រះរជ្ជកាលព្រះរាជាដែលសោយដែលបន្តតែគេបានស្ដាប់ព្រះនាមទេអត់តែគេបានស្គាល់ព្រះនាមទេសាឡាចារឹកបាសីចាំក្រុងបានលើកសរសើរពីព្រះបាទរាជេន្ទ្រវរ្ម័នថាព្រះអង្គព្រះបាទតំណព្រះអគីដែលដុតរោលរៀលដុតរៀលជារាជាណាចក្របច្ចាមិត្តជាពិសេសគឺនគរចម្ប៉ាបន្ថែមពីលើនោះឯកសារប្រវត្តិសាស្ត្រចាំស្មានបញ្ជាក់ថាកម្ពុជាសម័យនោះជាមហាអំណាចមួយមានរាជាចំណុះច្រើនជាងគាត់ទៅព្រះអង្គមានសាឡាចារឹកមួយមានសាឡាចារឹកចាំមួយគឺសាឡាចារឹកគូនគរបានរៀបរាប់ថានៅក្នុងសង្គ្រាមជាមួយចាំពូខ្មែរដែលពោពេញទៅដោយសេចក្តីលោកលន់និងបាបធរបានលួចយកនៅបានលួចយកទៅនៅព្រះបដិមាព្រះភគវិតិធ្វើអំពីមាសនេះពលិលត្រចះដូចព្រះចាំពេញវងលើវេហានឹងបានលះបង់ប្រកាយក្នុងការដឹកនាំនគរចម្ប៉ាដែលស្ដេចស្រីឥន្ទ្រវរ្ម័នបានកសាងឡើងនៅក្នុងឆ្នាំ918តាមក្នុងព្រះវិហារសាឡាចារឹកនោះបានបន្ថែមទៀតថាពួកខ្មែរនោះក្រោយមកទៅស្លាប់អស់ក៏ប៉ុន្តែមិនបានបញ្ជាក់ថាតើស្លាប់ដោយរបៀបណាទេនៅក្នុងសម័យនោះឯកសារចិនបានហៅរាជាណាចក្របង្រួមបង្រួមទាំងពីរថាជាដំណាំជាម្លាំងដល់ណានៅសម័យនោះឯងនៅសម័យនោះឯកសារចិនឯកសារចិនហៅរាជាបង្រួមបង្រួមនោះទាំងពីរហៅថាជាម្លាំងជាម្លាប់ជាម្លាប់ប្រហែលដល់យកឈៀងដំបងនៃឈ្មោះរាជធានីចម្ប៉ារាជធានីចម្ប៉ាគឺជាមកជាមចាជាអាចជាមចេងឈ្មោះគេជាសាស្ត្រដាក់ជាប់នឹងជាងក្រៅរបស់ឈ្មោះកម្ពុជាគឺចិនឡាក៏ប៉ុន្តែនគរចម្ប៉ាប្រហែលជាមិនបាននៅក្រោមការរដ្ឋាភិបាលរបស់កម្ពុជាយូរទេពីព្រោះថាមានស្ដេចចាំមួយអង្គបានសាងសង់ព្រះបដិមាព្រះភិក្ខុវេទិឡើងវិញតែអំឡុងពេល5ឆ្នាំក្រោយដល់ពួកខ្មែរលួចយកទៅតែប៉ុណ្ណោះប្របាទរាជាចិនត្រវរ្ម័នបានសកលនៅឆ្នាំ968នៃគ្រិស្តសករាជត្រូវនៅមហាសករាជ890ហើយមានព្រះបរមនាមថាសិវលោកមានន័យថាត្រង់ជាភាររបស់ព្រះសិវៈ6ប្របាទជាវរ្ម័នទី6 968ដល់1002ព្រះរាជាដែលសោយរាជបន្តពីប្របាទរាជាត្រវរ្ម័នគឺព្រះរាជបុត្ររបស់ព្រះអង្គព្រះបាទស្រីជាវរ្ម័នទី6ដែលជាព្រះរាជាកែតម្រង់ឬប្រជាស្ថាបនិកនឹងជាព្រះរាជាពូកែខាងធ្វើសង្គ្រាមតែមានអធិស្ស្រ័យល្អតារាចារឹកព្រះអង្គកោសញ្ញាបានដំណើរថាព្រះអង្គបានរៀបចំឲ្យមានសណ្ដាប់ធ្នាប់ល្អក្នុងបណ្ណៈពីបីដូចជារៀបចំឡើងដោយព្រះព្រំតព្រះអង្គប្រកបដោយទេពកោសលនឹងមានព្រះហត្ថាកាំកងចាក់នៅពេលកាំកងចាក់នៅពេលទន់ចេញដំណើរម្ដងម្ដងសំខិតជើងកងទ័ពរបស់ព្រះអង្គធ្វើឲ្យកក្រាប់ខាងដៃនៅព្រះភ្នំទាំងឡាយព្រះបាននឹងមហាសាគរដែលត្រូវរំជួយដោយឈូកឈោដូច្នោះដែរពេលនោះសន្ធឹកស្គរលីឡងជាមួយសំឡេងកងរំពងរបស់គងឈ្មោះគងឈ្មោះធ្វើអំពីស្ពាន់និងត្រៃស្លុយសាំងធ្វើឲ្យពួកសត្រូវភ័យបាក់បងក្លោកខ្លាចជាខ្លាំងសាឡាចារឹកក៏បានលើកឡើងក៏បានលើកពីប្រងដែរថាត្រង់បានរបស់ខ្លាំងប្រទេសទាំងឡាយណាដែលប្រអងធ្វើសង្គ្រាមជាមួយដោយនិយាយថាអំណាចភ្លើងនៃការបូជាដែលកើតឡើងពីប្រតិបត្តិប្រតិបត្តិការរបស់ព្រះអង្គក៏បានជាផ្សែងធំវែងព្រះបាននឹងគង់ជ័យចម្បាំងធ្វើឲ្យសត្រូវភ័យខ្លាចហើយរត់គេចចេញបានអស់ទូបាទទោះជាអង្គយ៉ាងណាក៏ដោយព្រះអង្គគួរឲ្យខ្លាចខ្លាំងណាស់នៅពេលដែលទ្រង់ស្ញាលការណាព្រះអង្គប្រហមដោយរាជសីពេលមានកំហឹងព្រះរាជាជាសត្រូវទាំងឡាយរត់គេចចោលព្រះជ្រៅព្រះបាទនឹងសັດឆ្លោះដល់កំសាកនៅពេលដែលព្រះអង្គលើកដៅរមុតថ្លាប្រឡាក់ទៅដោយឈាមដែលហូរចេញពីសេរសាអាពីសេរសាសត្រូវតែឃើញគេឃើញព្រះអង្គដូចជាព្រះនាងព្រះនាងជ័យជំនះដ៏ស្អាតដែលមានព្រះហស្តតាមព្របាក្រហមទៅដល់លំអកា
សាឡាចារឹកដដែលបាននិយាយថាទៀតថាព្រះហោះព្រះអង្គដែលព្រះបាននឹងស្ពានយុទ្ធធម៌ឆ្លងកាត់មហាសាគរដ៏ស្មុគគ្រប់នៃសត្វវត្តមានទៀងសង្ហាស្រាប់ព្រំព្រៃស្អាតលើពីព្រះនាងអាពីតានិងកាមទេពហើយធ្វើអតិភពលោកនេះមានពលើព្រៀងបែបដូចប្រចាំងកំពង់រះដូចជាព្រះរាជាមុនមុនចាប់តាំងពីព្រះបាទជ័យវរ្ម័នទី3មកព្រះបាទជ័យវរ្ម័នទី6ក៏មានបរិហិតសម្រាប់រៀបចំពិធីបូជាថ្វាយព្រះទេវរាជផងដែរបរិហិតរបស់ព្រះអង្គគឺស្ដេចអញ្ញអត្មសេវៈដែលជាបរិហិតរបស់ព្រះបាទរាជេន្ទ្រវរ្ម័នជាព្រះវររាជបីណាទ្រង់ក៏មានរដ្ឋមន្ត្រីមួយរូបជាអ្នកកាន់ពុទ្ធសាសនាដែលធ្លាប់បានមកប្រាប់ព្រះបិតាដែរហើយដែរទ្រង់មានទំនុកចិត្តជាទំនុកទុកចិត្តជាខ្លាំងរដ្ឋមន្ត្រីនោះមានឈ្មោះថាកតបណ្ឌិតបានធ្វើការជួសជុលព្រះពុទ្ធបដិមាដែលត្រូវគេបំផ្លិចបំផ្លាញប្រហែលជាក្នុងសម័យមានវិបត្តិសាសនាហើយក៏បានសាងសង់ព្រះពុទ្ធបដិមាថ្មីៗជាច្រើនព្រះរាជាបានប្រគល់ឲ្យមន្ត្រីនេះរៀបចំតុបតែងរាជធានីថែមទៀតព្រះបាទជ័យវរ្ម័នទី6បានជំរុញឲ្យមានការអនុគ្រោះកាន់តែខ្លាំងវាហាក់ដូចជាព្រះអង្គមានបំណងចង់ផ្ដល់សិទ្ធិឲ្យពុទ្ធសាសនានិងផ្ដល់សន្តិភាពខាងជំនឿដល់ប្រជានរាស្ត្រដោយទាញសាសនាទាំងពីរមកចិត្តគ្នាពោលគឺហើយព្រះបរិហិតនៃពិធីទេវរាជគោរពប្រពន្ធហើយឲ្យពុទ្ធសាសនិកជនគោរពព្រះទេវរាជវិញព្រោះយ៉ាងនេះគឺចាំមករົບបង្រួមសាសនាទាំងពីរមកតែមួយដោយចាត់ទុកព្រះពុទ្ធស្មើនឹងអតិទេពមួយអង្គនៃព្រហ្មញ្ញសាសនាហើយបើទោះជាសាសនាទាំងពីរមានទ្រឹស្ដីខុសគ្នាខ្លាំងយ៉ាងណាក៏ដោយគឺឲ្យតែព្រៀងតែប្រជាជនដូចពិធីបូជាប្រសិទ្ធវៈនៅព្រះនាងកាលីទាំងអស់គ្នារួចហើយនាំគ្នាទៅថ្វាយបង្គំព្រះបដិមាព្រះពុទ្ធតាមធ្លាប់បានបង្ហាត់មករៀនអំពីបរមត្ថវិជ្ជាសន្តិភាពផ្លូវចិត្តប្រពេខែចិត្តចំពោះវត្ថុទាំងឡាយលើលោកនិងការលះបង់ចោលនៅការសប្បាយគ្រប់គ្រានៃផែនដីនេះគឺជាចេតនារំលែកសាសនាចូលគ្នាដោយចម្លែកប្រហែលដោយសន្តិភាពនយោបាយក្នុងផ្ទៃក្នុងហើយមកទៅជាពិសេសគឺឥទ្ធិពលកាន់តែកើនឡើងនៃព្រះពុទ្ធសាសនាក្នុងសត្វតបអ្នកទីក្រុងក៏ដូចជាអ្នកស្រែចម្ការក្នុងរាជបរិពារចំណុចមួយទៀតដែលខ្ញុំចង់បញ្ជាក់អំពីរជ្ជកាលនេះគឺនារីនារីបើហិចណាក៏ម្ចាស់ស្ត្រីហើយក៏អាចមានបត្រីរបស់ពួកព្រាហ្មណ៍និងសេនាបតីខ្លះផងដែរដែលបានរៀនសូត្រអាចចេះអានសិភៅបានសាលាចារឹកព្រះអន្ទ្រៈកោសិយៈបានដែលដឹងថាមេក្រុមលេខខែផ្ទាល់របស់ព្រះបាទជ័យវរ្ម័នទី6គឺព្រះនាងប្រាជ្ញាដែលជាព្រះអគ្គមហាសេនាបតីអង្គរបស់ព្រះបិតាព្រះអង្គព្រះរាជាអង្គនេះទ្រង់សង្កត់នៅឆ្នាំ1002នៃគ្រិស្តសករាជព្រះនឹងមហាសករាជរបស់រមៃពួនទ្រង់មានព្រះនាមថាព្រះបរមនាងថាបរមៈវិរៈលោកមានន័យថាជាភ្នាក់របស់ព្រះបរមអគ្គីណានេះព្រោះបានមើលឲ្យមើលទៅសោះតែសិនចាប់ទៅចាំបងកាចោលនៅកាហ្នឹងក្រៅអូអាបន្ទាប់ទី7ហ្នឹងអាគណិកអាគណិកហ្នឹងភ្លើងហ្នឹងយើងហៅអាគិបសំស្ក្រិតអាគណិកភ្លើងយើងនេះមានន័យថាជាជារបស់ព្រះបរមអាគណិកទាំងពីរប្របាសុរិយាវរ្ម័នទី1 1200-1939ប្របាសុរិយាវរ្ម័នមានព្រះនាមដើមហៅថាវិរៈជ័យវរ្ម័នទ្រង់ជាបញ្ញាញាតិឆ្ងាយរបស់ព្រះបាទអន្ទ្រៈវរ្ម័នដែលសោយរាជ្យពីឆ្នាំ872-899ហើយទ្រង់មានព្រះអគ្គមហាសីគឺព្រះនាងស្រីវិលៈស្រីវិរៈលក្ស័យដែលជាប់សាច់ជាមួយព្រះបាទយសោវរ្ម័នព្រះអង្គបានឡើងសោយរាជ្យបន្តពីព្រះបាទជ័យវរ្ម័នទី6តាំងតែពីឆ្នាំ1002ក៏ប៉ុន្តែលុះត្រាតែ3ឆ្នាំក្រោយមកទើបបានទទួលការអភិសេកតាមមើលទៅព្រះអង្គមិនមែនជារាជទានទៀតតែគេបានគ្រងទុកនោះទេប្រហែលជាព្រះអង្គបានបណ្ដេញព្រះរាជាមុនពីរាជសម្បត្តិផងក៏មិនដឹងពីព្រោះសាលាចារឹកព្រះខានបាននិយាយថាព្រះអង្គបានបណ្ដេញយកព្រះនគរពីព្រះរាជាមួយអង្គក្នុងចំណោមជនជាតិជាច្រើនព្រះអង្គបានទទួលព្រះនាមថាសុរិយាវរ្ម័នព្រះអតីតជាអ្នកការពារហើយសាលាចារឹកព្រះកែវបានលើកអំពីព្រះអង្គថាទ្រង់មានរស្មីភ្លឺចែងចាំងព្រះបានទៅនឹងព្រះអតីតលើវេហាជាវងត្រកោរបស់ព្រះអន្ទ្រៈវរ្ម័នព្រះអង្គសោយរាជ្យបានចំនួន47ឆ្នាំរបស់សុរិយាវរ្ម័នកាន់ព្រហ្មញ្ញសាសនាតាមតលត់ដែលមានច
chia hoa hai rồi hôn mốc có bàn tay rồi ông nói chia bàn chắp chất năng sợ trái rồi bắp rồi bước hàng nàng đáy thôi bà bà rồi bà bà hai khuôn bà rồi hai chia bước xa xin thật chân mùi hóa cả đời trông mang có xe bà có xe bà đình mang bà xe vẹn năng kê vì xung có bàn tay bà rồi mà niêm thang năng biệt bọc là kêu thoái đó bà rồi ông bên cạnh một nâng ca song ca sang song bọn mưa tươi khoai đo bởi bốn mình chết tha bởi ông ban chết tục đại chúng phố bởi bất sát này dịch lăng mà ta bởi nó bởi ông ban chẳng đại đi bởi chi ông bí sẽ khám bằng bí sân tay chúc đáng ơ trời bất tình bác đảm bay ơi tên tạm bó thì được giấy tên sẽ tham vỉa rẹt nâng bởi song đại cung nâng tên tí sẽ ca rạng vì hiếp vô đà ràm nâng à song à sông xem xinh anh ông vật nơi tập bạc cam đồng bay sông sai của sông ba bể lên chia chia với cha tiền phong tam mơ tê và hai chiến miên ca vừa tụ bông một đánh tam và phật sát na là con đến muôn muôn rồi sát na đi nơi rong ca cùng biển cùng hai trở lại hai phật sát na và nơi rong ở phơi hoang sa để lại đá phơi sát na trên đất lo vừa đây ba bể cha tham chân hà miên ca cắt tôn đặt tôn đặt một ngôi đa chân ở đây nè đã cho tập nó sầm thi than hai thuê ca rồi khan đó cả bao hơi xa xin đất rồi khan ca ăn được quan người ta bắt cái rồi bật luôn cái ai lên xuống nuôi ba than ta về đây chi ông đi nguyên con được xa xin đất cả chốn nơi chỉ mới tê về trốn thuê ca rồi dân nam đi bản làng rồi có về ông thuê ca tóc nó tóc không được vô ca con ra rồi bắt con được xa xin đất cả chốn để nô tôi chia nhà này cái đấy có biết chứ ba than à chứ ba na than nguyên chân ta na thuê ai xa xin đất đặc biệt để cho nên khan chỉ muốn là cam để cả đi sở lai cho rất bạc cao ba này đăng thái và ba soraya varaman và đêm trong ở miền cả ba chạy về đây ở bên chưa chôn chưa và lại là với hải trung đã premoni xây viện cho đại gia ở đất nông và là prem premoni này vô hai ban ra từ ban vì nay tăng lên là smart run là cam đây nha là côn là thua hai cho ban ra về đây chưa muốn muốn chắc ở trung trung lên cái miệng răng cái gì vì nó tới côn sập ban là côn bị ban sở lai cho rất bạc cao bán lượng là bán lượng làm phi của rô mà nghe mỗi nơi các bài về đây chia là dân mình ta đang bị môn mở cử mục nghe chia chỉ mỗi ca mỗi ba hai ba ba hai ha sai sơn tị tro cả lẹ tro cả phạt khả năng này miên đôi từ hai môn tách so với gia và làm ăn tị vui có than nên mà xe viện vận thụ là chia đẹp ba chia đang chơi chơi đẹp sau lần tổ tua ca cầu rộp đi bàn na đẹp như nằm nai chẳng lai nằm chia ba mươi chân bài say cặp ba lê xóa đẹp chỉ trang vàng nay tam bạc cam đẹp không yên ca khó chịu đường ba tổ tua thanh nạn nên tai nó phê tai ở phục mía khang một nay đại mía thanh nạn nên ba tổ tua mà nạn tiền tới giờ lát chỉ đáp ra ân cao sĩ gia ba nhị gia thanh này chín năm rồi bây giờ ca sâm này chưa sang cái này đây thôi ธรณันตระธรณันตระเอธธรณันตระปะกัลปะสไรธรณันตระปะกัลปะบ้านตัวนั้นธรณันนี้ชื่อมรชนามนมรชนามนเรียกพระบาทสุริยวรมันเอกสารรัฐศาสตร์เช่นมานิยายาบ้านยันทานรชนามบัพพวนสามสับในคริสตศักราช mẹ trai chỉ muốn là cô chồng bà không nên cho các sách cha mùi ông đại dương mình bán sắp bình áo mình bán sắp bình niệm tại sao đi không nông chẳng lọc sách chơi và mẹ nâng chơi và mẹ và rẹo và mẹ hai năm rồi tê chết còn lại dù con mẹ trai này mẹ để dạp bê hô sụp chẳng hạn mà mẹ cô bằng non chẳng phương ai miên sao thì mẹ chỉ muốn là cô chồng bà hãy tình yêu sao thì mẹ đi đây mà hai hôm nay tí bay một tiền làm bay tốt bê hỏi bà ông thưa ca bằng các sách chồng ngôn chẳng lại đai ba bao chìa bị sách cử vụt sắp ra tên là thang chiếu đốt lòng rẽ năng nơi em tôi lên mê nam khả lợi đàn miên đi chân lý nơi lọc của rấy cứ phía vận tay nụ anh ta luôn mà mang chìa phụ thay nay em tôi lên mê nam khả lợi đã cho mô phí ra tên chân thiên khang thơ bông ở đường mô phí hôm nay đã quân đi mang mà rôn nơi chỉ dụ năng mọc hay dơ mang bằng hai dơ mang mô bằng hai luôn nơi hai rồi hai bàn một bằng hai luôn nơi nằm trong bậc tôn nơi anh cha cam chia tê rư ở bấy sẽ lát cho đất lồng bên bạn hai bậc ba sau đây cha bậc năm hai chia bậc trai anh thì dân nên chỉ nè trong trong hai tay ta bậc nè bằng cam lột ba sang một ở đôi luôn bậc ấm nằm bên trong riêng trên chú bang giúp chơi dùng nè lơ ong
lỡ ác tác chẳng hạn đại khách năng tả lái xuống bay tay bệnh tật còn lẽ luôn bằng mắt cái này đại khách bà rà mây rồi bọc rõng lên xanh là hơi chân bị cá vô chia rồi bọc rõng mình rõ là thua ác tây mê ngờ ngất mình con nó tê cực ban ban bật ơ nơi cơ tử dọc con nơi cơ tử con rồi bọc rõ chia tả lái đặt lọc nhân chứ mà là bây tìm hóa bà rõng có tay tử ban đặt kết tử con rồi bọc Aaron ra Aaron trong mang điện chạy chạm ông phê trừ trừ sạch và nhìn đi trong tiệm trong lo cho hai bà con đại trang nha bà rằng mấy đứa chưa bận đất cứ để rê chia sẽ có là rước ban nâng ăn tỷ đến đây ăn tỷ tết lại rà bát xô rì nha bà rằng mang tìm rộng tìm mùi mà có sang bà sát nôm chi xô nơi không nói ở nơi không khai bà tí hơi có bàn chúng tôi lang vay đã trả sang một chục tiền phòng rồi ở số con national mà quân sang tập làm buồn hai miền trở bà rằng mà niêm tha bà rằng là biến bắp như thế tha trong riêng cho bên là biến để trồng hay chúng nó tìm làm bay rồi man cũng đại diện thực sự về làm man đi mua ấy mà quân mới ra tập làm buồn đang mà quân vừa nói chuyện tập làm buồn để đi chia là sao đấy bằng top đi bằng ba sao đấy nhá bằng tiền mua tiền bằng ba ô tiền chia ô tiền chia tiền chia bằng man đưa ô tiền gì cả bằng man tại tôi chỉ trả ở lúc mua được bao ông cái đó là ông đi lang sao đấy hàng nó chia mình pro mình bay nó chia lang sao đấy tại chơi chuyển nè được bao không để bảo đảm tiền đại minh ra tiền mình chơi làm quân nó quân sát nè tại ông lên miền và chuyến không chơi để lấy để lan trong đi sang ba phục để ông nó bắt to lên sơn để nó xe là ra xa quay cho co cho ba mình trong tiếng này tạ tay là sang ba bề địa chia phía sang nam bề địa chỉ cru rồi ba bề ông chỉ một hàng say cả đã mặt đất ba bề ông chạm vào đây xong khi là nó trở con này tay lơ bồm lốp trong miền bắc đại kê không còn cát mưa ai để đi để lại lông nó sống con rồi ba bề ông ai để cho mang lại cho tranh về đất nước rồi ba bề ông ai bận đất tương lai từ tôi soi con soi rồi ba bề ông ai bận nay bận chiên núi riêng chúng nó đang làm nay rồi ba bề ông làm riêng tương lai từ tôi soi nó sống con soi rồi ba bề ông tay mưa tay tay ông này có rô mưa chiên bên sườn biển càng nát ba bề ông bàn chặt ai kê lâm nông miền quê nơi ở nơi trong cả nơi đây chân đi rồi ở sang xong rồi sang miền quê miền phần lử lưu trình trang chỉnh trang đa sự việc lâm quê sống đáp đến trong cái thi sát chất của rô phô chỉ hai trung văn chất ở trang đại ca ra bằng tất hai đợt sáng bên bên kê ở bên bên kê trang sô tha gia ly trang đại ca rô chia tập bông rứt xây nên chia bỏ ra hợp đồng bọc rồi bác sơ đình gia và đồng bán hai tên bọn to thay đổi xa lưng đi rồi hôm đó đi sạch cái một tiếng này sau y riêng bọn to phim đồng bán ưu tiền chia tự trẻ và đồng bán kêu đồng bán thay đổi xa và đồng bán tỉnh bầy nó lên giờ ca sơ dòng này bọn này là nàng khát khám thông bông bán bác bao là hỏi trái tốt bọn bác chuyên bọn đẹp chung một tháng à bình tế tiệm tuần tâm à bình tế tiệm tận nam dục bán tôm phi mưa rồi bắt lên chia tay bằng chun tôm bằng grab tôm bằng ra chơi grab tay mê cao làm mê cao tôm tao đặt khai hàng nị có bàn tay tôm người con tiếp đặt đất ngon đây tận nam bằng đây bên đây cứ ông nha bị cháy sòng kem mình chơi chúng đen lời à vân tria tiệt ông nha bị cháy sòng kem lên chia ở đom sơn này đây là hai rồi hôn này nòng ca rong à vốn mang đường viêm ra hai tôm tụi mình đây ra đây từng phí chính đẹp rồi do không biết cô biết tâm bạn chia chết được chung làm đã sẵn sàng tôi score quay đây hai hai thẻ chia là Krishna chia là Krishna Sanskrit mười ông tham ai rồi có chia Aruna mười rupee tiền chia về đẹp bao rồi miền nam này smart lên luôn đi rai para chơi à vendra tiệt vendria ở ra vấn đề tiệt bàn tay luôn tay nữ ai chồng ba bỏ ra riết thế này là bao nhiêu co chồng ba còn mấy chục năm khai mốc mình đã đáp dần đây mình đẹp chỉ một tháng công vô ba mươi sáu ba chân còn non to là bao luôn trên pi để thế này hai bậc ca ba ba la công vô luôn chia mà luôn chia làm như vía đẹp tiệt ແລະបានទទួលការសម្ដែងប្រឡាយពីប្រទេសជាត្រង់ប្រទេសហ៊ុនសាអើយគេ
ែមានរាងកាយមមួតមានអាវុធគ្រប់គ្រាន់រហ័សវាវៃអាចធ្វើជាម្ចាស់លើផែនដីទាំងមូលបានតរបស់គេក្លាហាននិងសម្បូរដោយអាវុធយុទ្ធភ័ណ្ឌជាដំណជីវិតមានចំនួនច្រើនអត់ចំណាដែលមានអ្នកគ្រប់ទៅទីពេលនោះសនាបតីវិជ័យសង្គ្រាមបានដឹកនាំតបចេញច្បាំងជាមួយកងវរដែលមានអន្តរសេនីយ៍ជាច្រើនចូលរួមនៅក្រោមបញ្ជាផងគឺមានទេវស្រោស្រងភ្នួរផងចន្ទីស្រោកំណត់កំណាស់កំណត់ណាកំណាស់ណាកំណាស់រាញ់មួយខ្មួយពេលបើពេលលើកតបដូចតាមសត្រូវសនាបតីវិជ័យសង្គ្រាមបានឈប់នៅលើពោះនៅលើពោះរៀងមួយធ្វើពិធីបូជាថ្វាយដល់ព្រះសិវៈសូមជ័យជម្នះពេលនោះកង្វល់បានត្រឡប់មកក្រានបានត្រឡប់ក្រោយមកវិញហើយកែប្រយុទ្ធក៏បានចាប់ប្រាំឡើងកង្វល់នឹងវិជ័យសង្គ្រាមរត់រកគ្នាប្រៀបដូចព្រះរាមនឹងក្រុងរាក្រុងរារៀបរៀបក្រុងរាតែត្រង់រៀបរីឯមេកងរបស់តបទាំងពីរក៏ស្វាស្វែងរកគូប្រយុទ្ធនឹងខ្លួនផងតែពួកគេប្រកួតប្រកបប្រកាសហើយគ្នាជាប្រទេសប្រសាគ្នាគម្រើគ្នាទៅវិញទៅមកក៏វល់បាញ់ខ្លួនមួយមកត្រូវចំការរបស់ពិជ័យសង្គ្រាមក៏ប៉ុន្តែពិជ័យសង្គ្រាមគ្មានរួញវាហើយបានបាញ់ព្រឹងបីតែម្ដងសម្ដៅកងវល់រួញមួយត្រូវចំក្បាលមួយចំកមួយនិងមួយទៀតចំទ្រូងកងវល់ដូចស្លាប់ព្រាមដែលស្រេចរោតែស្រេចរោត្រហឹងធ្វើឲ្យទេវតាទាំងឡាយស្រេចអស់សង្គមជាខ្លាំងវិជ័យសង្គ្រាមក៏ត្រឡប់មកកាត់វិហារព្រះសិវៈវិញហើយបានស្វែងរករបស់ខ្លួនទាំងអស់តាមបាយការតបស្នងគុណព្រះអង្គក្រោយពីកង្វល់ស្លាប់ទៅនៅមានបាបោមួយទៀតកើតឡើងនៅក្នុងសារតៈសារតៈរដូវបន្ទាប់មិនដឹងថាជាការបាបោថ្មីឬក៏តបចាស់របស់កំពុងបាបោម្ដងទៀតរីក៏យ៉ាងណាទេការបាបោលើកនេះដឹកនាំដោយបងប្អូនពីរអ្នកគឺសោលវិទ្យសោលវិទ្យសោលវិទ្យតែសោលវិទ្យសោលវិទ្យដែលមានកម្លាំងខ្លាំងនេះតើខ្លះមានល្បិចច្រើនហើយពូកែក្នុងការប្រយុទ្ធដោយមុងដោយមុងសាក់នៅក្នុងក្រុមបង្កើតឈ្មោះសទ្ធិការៈហើយនឹងមេតបម្នាក់ទៀតឈ្មោះថាសាសំទេភូមិអ្នកដែលមានកម្លាំងគួរឲ្យខ្លាចនៅក្នុងការប្រយុទ្ធវិជ័យសង្គ្រាមបានដឹកនាំតបជាច្បាស់ទៀតពេលជួបសរវ័តក៏ជាប្រទេសប្រាសាបបួលចូលច្បាស់គ្នាសរវ័តជាតបវិញរត់បាញ់ព្រួញស្រោចមកលើវិជ័យសង្គ្រាមវិជ័យសង្គ្រាមចាប់យកព្រួញមកដាក់លើខ្សែធ្នូរួចទាញយឺតតែតៃដល់មកទាំងពីរបាញ់តម្រង់សម្ដៅទៅសត្រូវនៅពេលដែលសរវ័តត្រូវព្រួញស្លាប់តបសត្រូវទាំងអស់ក៏ដកថយរត់បាត់អស់ទៅក៏ប៉ុន្តែដំណើរចលនានេះនៅបន្តច្រើនឆ្នាំតទៅទៀតតម្រង់រលត់បាត់ហើយវិជ័យសង្គ្រាមក៏ឈប់វិញតាមទៀតដែរហើយវិជ័យសង្គ្រាមបានបរិចាទ្រសម្បត្តិខ្លួនអបតខ្លួនបើជាខ្វះប្រទេសវាក្នុងការធ្វើសង្គ្រាមអក្រក់សត្រូវមេនីជាបានប្រទានវិជ្ជាទ្រព្យសងវិញនៅបានប្រទានរង្វាន់អាចិត្រានតែវិជ័យសង្គ្រាមបានដែរបងត្រូវទាំងអស់នោះក្នុងនាមជាវីរៈជនដែលមានពលើព្រៀបពលើភ្លើព្រៀបដោយវិហូគឺនៅក្រៅវិជ្ជារបស់ប្របែតឧទយាទុជាវរម័ននេះឯងដែលតបខ្មែរមួយកងតាមបញ្ជារបស់មេតបម្នាក់ឈ្មោះថាស្រីនន្ទៈនៅវៈនៅវៈរមៈទេវៈច្បាំងចាញ់តបចាំនៅឯសោវិស្វរៈក្រោមវិជ្ជាស្ដាច់ចាំព្រះនាមស្រីហរិវរម័នទី2 1078រទី9ចាប់បាទរសវរម័នទី3 1079ដល់1090រជ្ជកាលរបស់ព្រះបាទឧទយាទិត្យវរម័នពោពេញទៅដោយភាពបឹកវល់ជាកតាបញ្ជាក់ថាមហានគរស្ទើរតែគ្មានសន្តិភាពទេមានតែវិញក្នុងស្រុកនឹងការបបោប្រចាំពិសេសត្រាញ់រស្ដាច់ចំណុះជាញឹកញាប់អំណះអំណះអពីប្រងតើព្រះរាជអំណាចរបស់ព្រះអង្គបានឡាសាយរីបន្តមានព្រះនាមថាហរសាវរម័នទី3នៅពេលស្ដេចអង្គនេះឡាសាយរីមានការមានការជាបឹកវើម្ដងទៀតក៏ប៉ុន្តែព្រះអង្គបានបង្ក្រាបឲ្យរៀបអស់ធ្វើឲ្យស្រុកមានសុខសន្តិភាពឡើងវិញដោយទ្រង់បញ្ជាឲ្យអនុវត្តកតបកិច្ចរបស់វណ្ណៈតបួនយ៉ាងមិនម៉ាត់ឯកសារព្រះសាសនាបានរៀបរាប់ថាស្ដេចចិនបានស្ដេចអាណាមព្រះនាង
លីញន្ទុងបានលើកតបមករាជចិនសម្រាប់ប្រជាជនអរប្រជាជនចិនអរជាច្រើនអ្នកប្រជាអធិរាជបានប្រជាអធិរាជចិនបានអភិវនិយោគសូមជំរាបពីប្រជារាជខ្មែរនិងចម្ប៉ាដែលធ្លាប់បានចូលសន្ធិសញ្ញាសម្ព័ន្ធមេត្រីសម្ព័ន្ធមេត្រីជាមួយគ្នាកាលពីឆ្នាំ1000នៃគ្រិស្តសករាជស្ដេចខ្មែរនិងស្ដេចចាមបានកេនកែនតបកែនតបទៅជួយចិនតាមសំណងពរក៏ប៉ុន្តែត្រូវចាញ់យ៉ាងណាទៀតដែលជាហេតុធ្វើឲ្យចិនត្រូវសុំចោទចាររដ្ឋសន្តិភាពរឿងចំបាំងជាមួយអាណានិគមស្វ័យបែរមិនមានសាលាចារឹកខ្មែររាជាឬឯកសារប្រវត្តិសាស្ត្រអាណាមួយបានលើកឡើងក៏ដោយក៏ប៉ុន្តែប្រហែលជាកើតមានឡើងមែនពីព្រោះថាឯកសារប្រវត្តិសាស្ត្រចិនជាឯកសារដែលមកចោទជាងគេនៅអាស៊ីបូព៌ាតបាទថារសៈវរម័នទី3បានសកលនៅឆ្នាំ1040ហើយត្រង់មានប្រព័ន្ធមានថាសត្យៈសិលបតចំណុចទី10ប្រព័ន្ធជ័យវរម័នទី7 1090ដល់1109រាជាអសាយរាជបន្តពីប្រព័ន្ធរសៈវរម័នទី3គឺប្រព័ន្ធស្រីជ័យវរម័នទី7ដែលសាយរាជបាន16ឆ្នាំចាប់ពីឆ្នាំ1090មកព្រះអង្គគោរពបូជាព្រះវិស្ណុខ្លាំងណាស់ហើយត្រង់បាជាបញ្ញានេះយេបញ្ញានេះអពុជនីយេសអាយេសអានេះនេះបោជនីយេសដល់ស្មោះស្ម័គ្រម្នាក់ផងដែរសាលាចារឹកវត្តធូបានរៀបរាប់ថាក្នុងរជ្ជកាលព្រះរាជាមុនមានតារាវរៈឈ្មោះថាតលកៈនិងអ្នកប្រាជ្ញកម្ពីវេទម្នាក់ឈ្មោះថាសុភត្រៈតែគេហៅក្រៅថាអ្នកអ្នកសេវញ្ញាអ្នកតលកៈជាបុត្រីរបស់អ្នកប្រាជ្ញម្នាក់នៅក្នុងព្រះរាជវាំងហើយជាតារបស់នាងជាទស្សនាវិទូដល់លបិលបាយម្នាក់មានតារបស់នាងជាបុត្រីរបស់កវីម្នាក់នាងមានសម្ផស្សល្អស្អាតមានចរិយារំទុំនិងមានទេពកសោពុទ្ធតាមនឹងប្រកបគុណរបស់នាងបណ្ដាអ្នកប្រាជ្ញលបិលបាយទាំងឡាយក៏សរសើរលបិលដ៏ឈ្លាសវៃរបស់នាងក្នុងការជជែកពិភាក្សាហើយបានដាក់ឈ្មោះឲ្យនាងថាភក្តាវតីវាទីស្វរីមានន័យថាទេពបញ្ញាខាងវហាថានាងតលកៈនេះបានត្រូវមានដើមបេដាវាចង់ទុំដាក់ជាភរិយារបស់អ្នកប្រាជ្ញសុភត្រៈហើយនាងមានបុត្រម្នាក់ជាមួយស្វាមីនេះដែលនាងដាក់ឈ្មោះថាបុជាសិវៈតែអ្នកផងហៅថាសុភត្រៈដូចឪពុកដែរសុភត្រៈនេះតើខំមានសូត្រទ្រឹស្ដីនៃសាសនាព្រះសិវៈកាលណាក៏ហើយដែរបញ្ញាដ៏ឆ្លាតវៃរបស់ខ្លួនពូកែដាច់គេក្នុងការប្រមូលអត្ថបទអក្សរសាស្ត្រចាស់យកមកចងក្រងឡើងវិញតែគ្មានមន្តណាម្នាក់មានសមត្ថភាពមកធ្វើដូចបានតែវិញមន្តធំក៏សាស្ត្រណៃដ៏គ្មានតឹមនេះតែមួយមានការជជែកពិភាក្សាធំមួយនៅចំពោះព្រះភ័ក្ត្រព្រះបាទជាវរម័នទី7សុភិន្ទ្រៈបានទទួលជោគជ័យក្នុងការឆ្លើយដោះស្រាយនៅសំណួរដ៏លំបាកទាំងឡាយដែលគូបរិបាករបស់ខ្លួនបានសង្ឃឹមចោទសួរឡើងដោយសារបញ្ញាដ៏ខ្លាំងក្លាពីបានទៅនឹងកម្មន្តះចាត់តាំងពីពេលនោះមកសុភត្រៈត្រូវបានប្រជានរាជទូតព្រះនគរគោរពកោតខ្លាចហើយត្រូវព្រះរាជាតាំងឲ្យធ្វើជាអធិការលើកំភិវនីអពុជនិយថានិងជាកណ្ដាលលើការពេលផ្លូវធរព្រះរាជាក៏បានរាជាមាសហើយមានអំណាចល្អៗហើយផង